អញ្ចឹងពេលបងប្អូនបើឃើញហើយអញ្ចឹងសូមផ្ចាណោលេងម្ដងសិនបងប្អូនស្ដាប់ភ្លេងជាមួយគ្នាម្ដងសិនអញ្ចឹងសូមចាប់ផ្ដើមមែនតើអញ្ចឹងបងប្អូនបានស្ដាប់ភ្លេងម្ដងហើយអញ្ចឹងនៅសារនៅក្នុងបទលេខទី228នេះអត្ថាពួកយើងធ្លាប់ជ្រៀងតាំងពីប្រមាណឆ្នាំមុនដែរសម្រាប់បទនេះដល់ឡាយដល់សារឆ្នាំមុនគឺពួកយើងបានបកប្រែបទចម្រៀងថ្មីដូចជាឆ្នាំនេះគេបានព្រីនចេញជាសភើចម្រៀងថ្មីមកទោះបីជាអសរដែលយើងជ្រៀងហើយក៏ដោយវាអាចមានការដែលមិនស្ទាត់អញ្ចឹងលើកនេះគឺយើងមានឱកាសនេះដើម្បីមករៀនជាមួយគ្នាអញ្ចឹងមិញនេះបងប្អូនបានស្ដាប់នៅដូរីមើលបានស្ដាប់នៅភ្លេងម្ដងហើយអញ្ចឹងនៅពេលនេះបងប្អូនស្ដាប់ខ្ញុំសិនខ្ញុំច្រៀងដូរីម្នាក់ឯងខ្ញុំច្រៀងឲ្យបងប្អូនស្ដាប់ណាអញ្ចឹងបងប្អូនស្ដាប់បណ្ដាទៅហើយគិតអំពីដូរីឬក៏មើលបណ្ដាជាមួយគ្នាណាអរគុណព្រះអញ្ចឹងសូមភ្លេងផ្ដើមអគុណត្រប់ព្រះមែនតែនសូមទោសផងណារសាខ្ញុំច្រៀងច្រឡំដូចជាច្រៀងអត់តាន់ណាអគុណព្រះមែនតែនអញ្ចឹងខ្ញុំមកឃើញថាសម្រាប់មេបតនេះអញ្ចឹងបើសិនជាបងប្អូនរបស់យើងអាចតែគាត់ខ្វះសភើចម្រៀងណាអញ្ចឹងអ្នកខាងក្រោយអាចទៅយកសភើចម្រៀងខាងលើចុះមកឬក៏សភើចម្រៀងនៅខាងក្រៅរសាបងប្អូនរបស់យើងអាចតែមានការខ្វះអញ្ចឹងបន្តិចទៀតខ្ញុំយកចែកគាត់ណាអញ្ចឹងខ្ញុំមកឃើញថាមេបតនេះយើងមកឃើញថាវាមានចំនួន4ផៃចំនួនស្របរបស់វាគឺមានចំនួន4ផៃហើយយើងមកឃើញថាដោយសារបទនេះវាមិនលឿនពេកទេហើយវាក៏មិនយឺតពេកដែរអាចថាវាមិនលមមក្នុងការយើងអាចថាច្រៀងបានអញ្ចឹងយើងមកឃើញថានៅបន្ទាត់ខាងក្រោមបន្ទាត់ទី3ហើយនិងបន្ទាត់ទី4គឺវាមានពាក្យថាឡាគឺលេខ6អញ្ចឹងក្នុងបទនេះអញ្ចឹងលេខដែរលេខ6គឺវាគឺជាលេខ1គឺជាដូរី1ដែលវាមានសម្លេងខ្ពស់ជាងគេអាចថាយើងពិបាកក្នុងការប្រើប្រាស់សម្លេងរបស់យើងរៀងឡើងបន្តិចតែសម្រាប់ប្រហែលថ្ងៃនេះគឺពួកយើងអាចថារៀនច្រៀងជាប់តែម្ដងណាអរគុណព្រះមែនទែនអញ្ចឹងយើងព្យាយាមទៅតាមអ្វីដែលយើងអាចធ្វើទៅបានប៉ុន្តែមួយទៀតយើងមើលឃើញថានៅក្នុងចំណោមពីជួរលើដល់ជួរក្រោមទាំងអស់គឺមាន4ជួរប៉ុន្តែបងប្អូនដល់គ្នាមើលឃើញហើយនៅជួរខាងក្រោយបន្ទាត់ទី1ទី2និងទី3និងទី4អញ្ចឹងលេខចុងក្រោយគេបង្អស់ដូចជាបន្ទាត់ទី1អញ្ចឹងគឺមីបន្ទាត់ទី2គឺលេខ1គឺតូចេះមកគិតថាវាមានចំនួន4ផៃឯណោះអញ្ចឹងបើសិនជាយើងរាប់ចំនួនផៃបើសិនជាយើងមិនរាប់ដល់លេខ4យើងអាចថារាប់3ក៏បានដែរតែនេះប៉ុន្តែនៅពេលបន្តិចទៀតខ្ញុំអាចនឹងរាប់4តែម្ដងគឺខ្ញុំអត់និយាយថាឈប់ឬក៏សម្រាកទេខ្ញុំខ្លាចបងប្អូនច្រឡំណាអញ្ចឹងខ្ញុំនិយាយម្ដងទៀតបងប្អូននៅខាងក្រោយដែលសាសិភើចម្រៀងគឺអ្នកមកខ្វះអញ្ចឹងបងប្អូនត្រៀមឲ្យហើយណាបងប្អូនស្រីក៏បានដែរអញ្ចឹងឥឡូវនេះខ្ញុំធ្វើការច្រៀងម្ដងទៀតសិនណាខ្ញុំច្រៀងម្ដងទៀតសិនខ្ញុំនិយាយពីរដងហើយសភើចម្រៀងគឺខ្វះណាអញ្ចឹងយើងមកឃើញថាឥឡូវខ្ញុំច្រៀងម្ដងទៀតដូរីមីឲ្យបងប្អូនស្ដាប់ម្ដងទៀតណាអញ្ចឹងឥឡូវនេះខ្ញុំច្រៀងដូរីមីម្ដងទៀតបសៀនឆាងកើភូអ៊ីករិនឆាងសំភ្លេងផ្ដើម
្រៀងមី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 ដែលមីសោមីរេរេសោសោផារេមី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 រេមីសោមីរេរេសោសោផារេតូឡាឡាផាឡាឡាផាមីរេរេសោសោផារេមីLa la fa la la fa so mi re re so so fa re to Amen អគុណត្រព្រះមែនទែនអញ្ចឹងដោយសារខ្ញុំមានបញ្ហាបំពង់កបន្តិចប៉ុន្តែជាមិនជាអ្វីនោះទេអញ្ចឹងនៅពេលនេះខ្ញុំនឹងចាប់ផ្ដើមបង្រៀនបងប្អូនអរគ្នាច្រៀងតែម្ដងអញ្ចឹងយើងមើលឃើញថាបទនេះដោយសារវាមានពេលខ្លះគឺវាមានសញ្ញាចុចពីក្រោយមួយអាចថាវានឹងយូរបន្តិចបើថាជាលេខ1អាចដែលលេខគេគូបន្តពីក្រោមគឺយើងអាចនឹងជ្រៀងទាំងលឿនបន្តិចដើមឡើយខ្ញុំគិតថាមុននឹងខ្ញុំបង្រៀនជំនាញខ្ញុំនឹងធ្វើការសាកសួរទៅកាន់បងប្អូនសិនសម្រាប់ដូរីមីតើអាចឲ្យយើងចាំឬក៏យើងអាចជ្រៀងបាននៅប៉ុន្តែឆ្លងកាត់ថ្ងៃនេះខ្ញុំស្ដាប់លើបងប្អូនរៀនជ្រៀងហើយៗទៅតងដូរីមីអាចថាលេខ1គេហៅជាអសអីលេខ2គេហៅថាសអីលេខ3ហៅថាសអីបងប្អូនអាចជ្រៀងបានហើយណាអរគុណព្រះអញ្ចឹងលើកនេះខ្ញុំធ្វើការច្រៀងម្ដងមួយជូរនៅបន្ទាត់ទី1ខ្ញុំច្រៀងម្នាក់ឯងសិននៅក្នុងបន្ទាត់ទី1នៅពេលខ្ញុំច្រៀងចប់បងប្អូនច្រៀងម្ដងមានន័យថាច្រៀង2ដងខ្ញុំច្រៀងម្ដងចប់បងប្អូនច្រៀងម្ដងទៀតវ៉ាសៀនឆាងទីអឺទីអ៊ីហាងកើភូវ៉ាឆាងជាស៊ូទៅថោជីងតាជាជីងឡាយឆាងអ៊ីយ៉ាងតាទីអ៊ីទីអ៊ីជាទីអ៊ីហាងសំភ្លេង1ខ្ញុំរាប់ដល់3 1 2 3 mi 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 re mi so mi re re so so fa re mi បងប្អូនតោះគ្នាម្ដងទៀតចែកសើMi mi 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 re mi so mi re re so so fa re mi pi bai សម្រាប់បែបហ្នឹងណាអរគុណព្រះអញ្ចឹងខ្ញុំមកគិតថាយើងអាចច្រៀងបានដល់សារបទនេះវាមិនបបាក់ទេអរគុណព្រះមែនទែនអញ្ចឹងខ្ញុំច្រៀងបន្ទាត់ទី2ម្ដងទៀតចូលដល់បន្ទាត់ទី2អញ្ចឹងបងប្អូនផ្ទៀងណាលើកនេះខ្ញុំចូលបន្ទាត់ទី2ហើយដូចគ្នានៅពេលខ្ញុំច្រៀងបន្ទាត់ទី2ចប់បងប្អូនច្រៀងណាដូចបន្ទាត់ទី1អញ្ចឹងវ៉ាសៀនឆាងទីអឺហាងកើភូវ៉ាឆាងអ៊ីស៊ឺវ៉ាឆាងជេស៊ូឈិនតាជាជីនឡាយហោសៀងកាំងកាំងអ៊ីយ៉ាងសំភ្លេង1 1 2 3 mi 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 de mi so mi re re so so fa re toបីចុះបែបនេះណាសំទោណាតោះខ្ញុំរាប់ឲ្យ1 2 3តោះគ្នាម្ដងទៀតមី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 រេមីសោមីរេរេសោសោផារេតូពីបីចុះអរគុណព្រះមែនទែនអញ្ចឹងខ្ញុំគិតថានៅក្នុងបន្ទាត់ទី1នៅលេខបញ្ចំគឺមីគឺលេខ3អាចថាសំឡេងវាມັນធ្លាក់ចោលទេគឺមីដល់ពីខាងក្រោមគឺតូតូក៏គ្នាបែបនេះអរគុណព្រះមែនទែនតោះឥឡូវយើងច្រៀងចូលគ្នាតែម្ដងនៅបន្ទាត់ទី1ហើយនិងបន្ទាត់ទី2គឺដូរីមីបន្ទាត់ទី1និងបន្ទាត់ទី2គឺយើងច្រៀងជាមួយគ្នាមន្សិលៃជីឆាងកើភូឆងទីអ៊ីហាងថោទីអឺហាងអ៊ីស៊ឺសំភ្លេង1ជួយអត់គ្នាណា1 2 3មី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 រេមីសោមីរេរេសោសោផារេមីពី3
Re so so fa re to pi bai buon ko prementen ke baib ni chang chom prab bong oun mantai ke neu pe kanda tam dong tu ke pi ta so mi ke jeung chang tam so mi chang na ke jeung chang baib ni ke man a chang tam so mi chang te ke khos tam dong ke baib ni ko prementen chang mot to jeung man chring banto ti 1 na banto ti 2 hai hai chăng xong cho đọc bản tốt thi bầy chăng xa bản tốt thi bầy cứ vì rừng khắp bản tế chăng xong lên đây mà đong sân bà cung bà rẻ chăng bóng bóng bán sạp lên hai ông bánh máy ní chăng lực nít đục chế đại khiêm chế đình mà đong sân bản tốt việc khiêm chương chóc bóng bóng chế đình ná khiom chring mdong san ban to ti 3 pe khiom chring chop bom oun chring mdong po sin chang ti san hang ke phu yang ta wo thang wo chang chi su chin ta che chin lai som phleing 1 1 2 3 la la fa fa la la so mi re so so fa re mi bom oun đầu tiên la la fa fa la la so mi re so so fa re mi có lại mi bản tính mạnh lắm cứ mình là cho cứ mình là làng chẳng hạn mà cũng phải còn chiều vậy thế nhưng ai cài bán trên một cái ta đạp tới bóng ồn à trường bàn hỏi tôi bây giờ bóng ồn và màn ngày ni cái dừng trình tràn có nói ở cùng bên mình tên trên một cái thang này bản toàn thằng crom cứ vì được cái tem đóng chẳng cái dương trình bản to tem ở tem đóng tới nát là sao vì thằng crom được cái dương trình bản to thứ bảy hay năng bản to thứ bốn cứ đồ đồng ý cứ trình thằng ở tem đóng hay bằng ôn bây giờ bản tị nát chẳng trong ai phạm tha sầm đầy mỹ cứ chơi chẳng mất sầm mình tố cứ dương trình chẳng mình thầm ná lấy bấy nàng lấy mũi vì ai thích cọc nia mi tô để chăng na sầm đánh với cứ vì bài này ở cùng bia chắc là sao vì khó tới khi ta mà lấy thế chăng dương chương trình một khi ta mà đón cứ đợi bản toa tí bay hay là bản toa tí bốn cứ dương chương trình một niềm của mình xin lại chỉ chàng thì san hàng cần thì sự hàng cơ phú và xiên chàng chàng chia sủ trình ta chia chín lại sầm play muối pì bấy la la fa fa la la so mi re so so fa re mi la la fa la la fa so mi re so so fa re to on complementen chẳng như mà sắp tham miên tô phụ miên tô tiếp nè ở complementen ta mình chỉ ở bài thế nếu bên này cái dương chấp nam liên chương một khi bạn tỏ tiết chắc là sa sắp tới bóng ôn à trường ban hái cứ bất chỉ là complementen bạn tài lực ní cái dương tờ prau thì sa mối tiết đó nè chẳng bạn tỏ tì mũi nâng bạn tỏ tì pì cái dương prau sầm đầy mũi đỏ sốt tuấn mini thay dương prau sầm đầy tít tít ba này chăm nó bây đó bản tốt thì bây nâng bản tốt thì buồn nếu bây nó dương chấp đám do xong này bảo dương là dương miến bên trên một tổng thầm đồng đó sao ấy cứ dương trên đó cả lãnh cấp phù hai ná chắc bản tốt thì bây nâng bản tốt thì bây cứ dương trên xong này tích tỉ đó bây bản tốt thì buồn nâng bản tốt thì bám cứ dương trên bà xong này mũi khăn khăn hay khăn khăn này mình mên dương sạch đôi trên màu tiền đi bán tế cứ dương sạch đôi bạch bí rù ná ở cùng bình ta ở đây chương trình đôi mi cho một khi mà đồng sẵn cái chương trình ta ở tạm đồng
ប៉ុន្មានសៀនឡាយអ៊ីឈីឆាងកើភូអ៊ីស៊ឺសុំភ្លេងផ្ដើមជ្រៀងមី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 រ៉េមីសូមីរ៉េយេសូសូហ្វាដេមីពីបីបួនមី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 រ៉េមីសូមីរ៉េយេសូសូហ្វាដេទូពីបីបួនណាណាផាណាណាអរគុណព្រះមែនទែនបងប្អូនអាចជឿបានអញ្ចឹងយើងមើលឃើញថាក្មេងក៏អាចជឿបានដែរពិតជាល្អមែនទែនអញ្ចឹងយើងមើលឃើញថាពេលខ្លះដោយសារគាត់ចាំពេលខ្លះគាត់មើលដូរមីអាចថាមិនសូវស្គាល់ទេប៉ុន្តែអាចនឹងគាត់ចាំមួយជួរមួយជួរណាអរគុណព្រះមែនទែនតោះឥឡូវនេះគឺយើងនឹងធ្វើការជឿជាមួយគ្នានៅពេលនេះគឺយើងអាចថាជឿដូរមីម្ដងទៀតអញ្ចឹងនៅបន្តិចទៀតខ្ញុំនឹងអញ្ជើញខាងអ្នកភ្លេងគាត់នឹងចុចភ្លេងបន្តហើយបងប្អូនប្រុសនិងបងប្អូនស្រីក៏យើងត្រឹមខ្លួនបានល្អទីភ្នែករបស់យើងទាំងចិត្តរបស់យើងនៅពេលដែលភ្លេងគេលេងហើយខ្ញុំអាចនឹងប្រាប់បងប្អូនថាបងប្អូនស្រីបងស្រីច្រៀងបងប្អូនប្រុសបងប្អូនប្រុសច្រៀងអីចឹងណាបន្តអាចថាយើងច្រៀងអស់គ្នាបែបហ្នឹងចឹងទៅណាតើអ្នកនរអស់គ្នាចឹងត្រឹមទាំងសៀវហុយហ្វិនតាជាឆាងតាំងអានកតនកកាំងឈីងថាន់តសូឈីងតាជាជូអ៊ីសៀវហេជោទីឈុងអសឺឈីងទីឈីងទីឈុងឆាងអសឺជោជាមៃឈីងជាមៃឆាងអសឺតោហ្វូកឺតសូបំមិនហុយអ៊ីឈីឆាងតសំភ្លេងផ្ដើមត្រៀមអបស្រីបងប្អូនអាចជិះបានហើយពិតជាល្អមែនទែនបងប្អូនអាចជិះលឿន copy អ្វីដែលខ្ញុំគិតណាអរគុណព្រះមែនទែនសម្រាប់ការដឹកនាំអញ្ចឹងឥឡូវនេះយើងធ្វើការជិះដូរីមីជាមួយគ្នាទាំងអស់តែម្ដងគឺយើងជិះ2ដងមានថាយើងរួមគ្នាជិះដូរីមីទាំងអស់គ្នា2ដងតែម្ដងហើយនៅពេលដែលយើងជិះហើយគឺយើងបញ្ចប់តែម្ដងប្រហែលសៀនឡាយឆាងកើភូលៀងស៊ឺសំភ្លេងផ្ដើមអ៊ីឈីឆាងជ្រៀងមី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 រ៉េមីសូមីរ៉េរ៉េសូសូហ្វារ៉េមីពីបីបួនមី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 រ៉េមីសូមីរ៉េរ៉េសូសូហ្វារ៉េទូពីបីបួនឡាឡាឡាMi, mi, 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 re, mi, so, mi, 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 mi
សង្ឃឹមថាព្រះយេស៊ូវនឹងទទួលយកផងដែរអញ្ចឹងការបង្រៀនបទចម្រៀងបទថ្មីដល់ព្រះបានបញ្ចប់ហើយសូមអរគុណព្រះ